channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈសង្គមស្រស់ស្អាតខ្លាំងណាស់ឯកសណ្ឋានសិស្សអនុសិស្សក្នុងវិទ្យាល័យដាច់ស្រយាលមួយពិតជាមានការខុសប្លែកនិងស្អាតខ្លាំងណាស់ថែមទាំងមានរូបភាពទាក់ទងនឹងឯកសណ្ឋានសិស្សអនុសិស្សក្នុងវិទ្យាល័យភាគច្រើនក្នុងព្រះរាជាណាចក្រកម្ពុជាគឺមានឯកសណ្ឋានខោពណ៌ខៀវនិងពណ៌សសម្រាប់សិស្សប្រុសចំណែកឯសិស្សស្រីវិញអាវសសំពត់បត់ខៀវឬខ្មៅដែលនេះគឺមិនរកបញ្ចូលជាមួយឯកសណ្ឋានសាលារៀនឯកជននោះទេដោយឡែកបើយើងក្រឡេកទៅមើលវិទ្យាល័យដែលមានទីតាំងនៅតំបន់ដាច់ស្រយាលក្នុងខេត្តកោះកុងមួយនេះវិញដែលវិទ្យាល័យនេះមានឈ្មោះថាវិទ្យាល័យកោះស្ដេចដោយក្នុងឆ្នាំ2019នេះវិទ្យាល័យមួយនេះបានចាប់ផ្ដើមមានឯកសណ្ឋានរបស់ខ្លួនជាផ្លូវការហើយគឺពណ៌ខៀវដ៏ស្រស់ស្អាតនេះវិទ្យាល័យនេះត្បិតតែនៅឆ្ងាយដាច់ស្រយាលបន្តិចមែនតែចំពោះវិន័យការអប់រំការបង្រៀនគឺការចូលរួមអនុវត្តបានល្អប្រសើរខ្លាំងណាស់ទាំងសិស្សានុសិស្សរួមទាំងលោកគ្រូអ្នកគ្រូដើម្បីប្រាប់ឲ្យកាន់តែច្បាស់សូមប្រិយមិត្តរីករាយទស្សនានៅរូបភាពខាងក្រោមនេះដូចតទៅសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា